listening to Radio Free Asia. The following program is in Khmer. Nǐ jī kāng bì tì zài bù qiú a zì sè réi. Nǐ jī kāng bì tì zài rú bā bù qiú a zì sè réi jiē piā sā khmāi. Bù qiú a zì sè réi sōng sā kum lù ngān niāng tēng ó. Pì rát tēn nì Washington nèi sā rát Amrit. Pì rát tēn nì Washington kshē mát sōn chā rát thā sōm chum rīp sū lù dēn niāng tēng ó jī tī mì trèi. Khyōm bāt wān sō mēt. ក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអង្គារ13កើតខែផល្គុនឆ្នាំរកាលោកប្រសាទពុទ្ធសករាជ2005ដែលត្រូវនៅថ្ងៃទី21ខែកុម្ភៈគ្រិស្តសករាជ2016បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ ពលរដ្ឋខ្មែរអះអាងថាពួកគេនឹងធ្វើចលនាមហាជនដុតរូបទាញមោងលោកហ៊ុនសែននៅតាមបណ្ដារដ្ឋនានាក្នុងសហរដ្ឋអាមេរិកក្រុមប្រឹក្សាសហភាពអឺរ៉ុបលើកឡើងថាគ្មានជម្រើសអ្វីក្រៅពីដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនដើម្បីស្ដារស្ថានភាពបច្ចុប្បន្នក្រុមអង្គការខ្លាំមើលការបោះឆ្នោតចាត់ទុកការបោះឆ្នោតប្រសិទ្ធភាពថាធ្វើឡើងមិនស្របតាមគោលការណ៍ប្រជាធិបតេយ្យសេរីភូពៈ កូនប្រុសបួននាក់ក្នុងចំណោមប្រាំនាក់របស់លោកបណ្ឌិតកែមលីចុះឈ្មោះចូលរៀននៅសាលារៀនរដ្ឋមួយនៅអូស្ត្រាលីរួមនឹងព័ត៌មានផ្សេងៗទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទវ៉ែនសុមេតសូមជូនព័ត៌មានពិស្ដាបាទលោកអ្នកនាងជាទីមេត្រីពលរដ្ឋខ្មែរនៅក្នុងសហរដ្ឋអាមេរិកអះអាងថាពួកគេនឹងធ្វើចលនាមហាជនមួយដើម្បីឲ្យមានការដុតទីងមោងរូបលោកហ៊ុនសែននៅតាមបណ្ដារដ្ឋនានាក្នុងសហរដ្ឋអាមេរិកពលរដ្ឋខ្មែ
ទោះជាមានការគម្រាមរបស់មន្ត្រីសមត្ថកិច្ចកម្ពុជាទៅកាន់ពលរដ្ឋខ្មែរនៅក្នុងប្រទេសអូស្ត្រាលីដែលពួកគេបានដុតរូបទីងមុងរបស់លោកហ៊ុនសែនរួចមកហើយក៏ដោយបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកតាំងសារ៉ាដារាយការណ៍ព័ត៌មាននេះ ពលរដ្ឋខ្មែរក្នុងទីក្រុងហ្វីឡាដែលហ្វានៃរដ្ឋเพนซิลเวเนียសហរដ្ឋអាមេរិកអះអាងថាពួកគេនឹងនាំគ្នាដុតទីងមុងរូបលោកហ៊ុនសែននៅពេលដែលឆាប់ខាងមុខនេះដើម្បីឆ្លើយតបទៅនឹងការគម្រាមរបស់លោកហ៊ុនសែនដែលចង់តាមវាយដល់ផ្ទះចំពោះជនណាដែលហ៊ានចេញមុខដុតទីងមុងជារូបរបស់លោកនោះពលរដ្ឋខ្មែរអាមេរិកលោកឆេងអេងបានប្រាប់អាស៊ីសេរីតាមទូរស័ព្ទកាលពីថ្ងៃច័ន្ទថា ក្រៅពីការបង្ហាញដល់របបលោកហ៊ុនសែនចំពោះសេចក្តីក្លាហានរបស់ពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកដែលមិនខ្លាចការគំរាមតាមវាយដល់ផ្ទះនោះក្រុមរបស់លោកក៏ចង់បង្ហាញពីការមិនពេញចិត្តចំពោះរបបទីក្រុងភ្នំពេញដែលលោកចាត់ទុកថាជារបបមួយដែលចាក់ចេញពីកន្លងប្រជាធិបតេយ្យជារបបដែលរំលោភសិទ្ធិមនុស្សនិងជារបបដែលតែងប្រើអំពើហិង្សាទៅលើពលរដ្ឋរបស់ខ្លួននឹងតែចាប់ដល់បងប្អូនខ្មែរយើងនៅ គេបំពេញគេប្រើច្បាប់ព្រៃពីចាត់ចងមនុស្សដាក់គុកតាមអំពើព្រៃផ្សាយហើយមករកគម្រាមវាយយើងខ្មែរអាមេរិកហើយអូស្ត្រាលីដល់ផ្ទះអញ្ចឹងដល់បើចំហពេលនោះឲ្យបើសិនលោកប៉ុន្តែចង់មកជួយមកលោកបន្តថាពលរដ្ឋខ្មែរនៅតាមបណ្ដារដ្ឋផ្សេងៗទៀតនៅក្នុងសហរដ្ឋអាមេរិកនឹងចាប់ផ្ដើមយុទ្ធនាការដុតរូបទីងមុងលោកហ៊ុនសែននេះជាបន្តបន្ទាប់ ការប្រកាសផែនការដុតទីងមុងរូបលោកហ៊ុនសែននៅក្នុងសហរដ្ឋអាមេរិកធ្វើឡើងក្រោយពីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកជុំសុនដរីនិយាយប្រាប់កាសែតក្នុងស្រុកកាលពីថ្ងៃច័ន្ទថារដ្ឋាភិបាលបានប្រាប់ទៅស្ថានទូតអូស្ត្រាលីប្រចាំនៅកម្ពុជាដើម្បីឲ្យមានការដោះស្រាយបញ្ហាដុតទីងមុងរបស់លោកហ៊ុនសែនក្នុងប្រទេសអូស្ត្រាលីកាលពីថ្ងៃសៅរ៍ មន្ត្រីក្រសួងការបរទេសរូបនេះអះអាងថារបបក្រុងភ្នំពេញកំពុងតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះសភាពការខ្មែរនៅអូស្ត្រាលីដែលគ្រោងធ្វើបាតកម្មប្រឆាំងលោកហ៊ុនសែនដោយដុតរូបទីងមុងនោះចំណែកក្រសួមហាផ្ទៃវិញបានថ្កោលទោសចំពោះសកម្មភាពប្រមាថរបបលោកហ៊ុនសែនតាមរយៈដុតរូបទីងមុងនេះដែរអ្នកនាំពាក្យក្រសួមហាផ្ទៃលោកឧត្តមសេនីយ៍ខៀវសុភ័ក្រចាត់ទុកទង្វើបែបនេះថាជាទង្វើគ្មានក្រមសីលធម៌ដែលពលរដ្ឋខ្ម
ស់លោកហុងលីមតំណាងរាស្ត្រអូស្ត្រាលីដើមកំណើតខ្មែរដែលតែងតែប្រឆាំងរដ្ឋាភិបាលកម្ពុជាកន្លងមកលោកខៀវសុភ័ក្រប្រមានលោកហុងលីមថាកុំឲ្យឈានជើងជាន់ទឹកដីខ្មែរឲ្យសោះនេះបើតាមការចុះផ្សាយរបស់សារព័ត៌មានថ្មីថ្មីទោះជាយ៉ាងណាក៏ដោយលោកហុងលីមធ្លាប់មានប្រសាសន៍ថាលោកនឹងមិនជាន់ទឹកដីខ្មែរជាដាច់ខាតដរាបណារបបលោកហ៊ុនសែននៅតែត្រួតត្រាអំណាចនោះប៉ុន្តែលោកហុងលីមអះអាងថាលោកនឹងត្រៀមមនុស្សរាប់រយនាក់ដើម្បីធ្វើបាតកម្មប្រឆាំងលោកហ៊ុនសែនប្រសិនបើមានវត្តមាននៅលើទឹកដីអូស្ត្រាលីនៅខែមិនិនាខាងមុខនេះ
លោកហុងលឹមធ្លាប់ឲ្យដឹងទៀតថាបាតកម្មនោះនឹងមានការដុតទីងមងរូបលោកហ៊ុនសែនថែមទៀតផងប៉ុន្តែលោកហ៊ុនសែនអះអាងថាប្រសិនបើមានការដុតទីងមងដែលជារូបរបស់លោកមែនលោកនឹងតាមវ័យអ្នកដុតនោះដល់ផ្ទះតែម្ដងសូមប្រាប់ទៅអាអ្នកត្រៀមធ្វើបាតកម្មមុខរបស់លោកឯងទៅចាំជាគេទៅយកនៃរដ្ឋាភិបាលរបស់លោកឯងប៉ុន្តែណៃនោះជាសេរីភាពរបស់ឯងតែណៃកុំភ្លេចថាខ្ញុំក៏មានប្រជាជននៅក្រៅប្រទេស ก่อมต่อเข้าชูบรอบรอยเนี่ยชราญเชื่อมเชื่อมในเจ็ดกาเครื่องเตยตนาเราเนี่ยเธอปาตกรรมเมียนประมาณเชียดดอกเพรย์ในเนี่ยแดนหมอชูบเงี้ยมแต่ปนเอาเธอเตยใส่เตยนะใส่เตยปนในสมรังกบดดูปนก็ดดูอันตามดอกเตี้ยแต่ว่าเฮ้ยมาจากนั้นเธอปาตกรรมปีปอนดอกใบวันเฮียนนะสมได้กะลาห้องเปรียบเตยตู้ดอกใบกันถ้าไอ้ดำ ប្រពន្ធនៅទៅបាតកម្មស្រុកខ្មែរអាប់ពេលជំនឿស្រុកខ្មែរអាប់ពេលជំនឿបាទហ៊ានតែធ្វើរូបហើយដុតរូបច្បាស់ជំនឿរឿងហើយខ្ញុំប្រោប្រាច់ពេលហ្នឹងបាទហ៊ានតែធ្វើរូបអាក់អីទីវោរូបខ្ញុំយកទៅដុតអញតាមវ័យដល់ផ្ទះហើយប្រាប់ហើយជាការឆ្លើយតបពលរដ្ឋខ្មែរក្នុងប្រទេសអូស្ត្រាលីនិងពលរដ្ឋខ្មែរប្រមាណ100នាក់ក្នុងប្រទេសកាណាដាកាលពីថ្ងៃទី21ខែកុម្ភៈបាននាំគ្នារៀបចំពិធីដុតរូបទីងមងលោ
ដែលបានកម្រាមប្រាអំពើហិង្សាមកលើពលរដ្ឋអូស្ត្រាលីដើម្បីឲ្យមានវិធានការផ្លូវច្បាប់ទៅលើលោកហ៊ុនសែន កាលពីថ្ងៃទី 23 ខែកុម្ភៈកន្លងទៅនេះប្រធានការិយាល័យខាងផ្នែកកិច្ចការសម្ងាត់របស់សហរដ្ឋអាមេរិក លោក Daniel Coats បានដាក់លោកហ៊ុនសែនចូលទៅក្នុងបញ្ជីនៃឈ្មោះក្រុមមេដឹកនាំដែលបង្កឲ្យមានការគម្រាមកំហែងប្រចាំតំបន់អាស៊ីអាគ្នេយ៍ដែលអាចធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិរបស់អាមេរិកនិងអធិបតេយ្យអាមេរិកនៅលើពិភពលោកមន្ត្រីខាងផ្នែកកិច្ចការសម្ងាត់របស់សហរដ្ឋអាមេរិករូបនេះចាត់ទុកលោកហ៊ុនសែនថាជាមេដឹកនាំមួយដែលធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីបង្ក្រាបមកលើស្ថាប័នប្រជាធិបតេយ្យសង្គមស៊ីវិលគ្រប
ខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington លោកនៅនាងជាទីមេត្រីកូនប្រុសបួនអ្នកក្នុងចំណោមប្រាំអ្នករបស់លោកបណ្ឌិតកែមលីដែលទើបបានទៅតាំងទីលំនៅថ្មីនៅប្រទេសអូស្ត្រាលីជាមួយម្ដាយគឺអ្នកស្រីប៊ូរចនាបានទៅចុះឈ្មោះចូលរៀននៅសាលារៀនរដ្ឋមួយកន្លែងក្នុងក្រុង Springvale រដ្ឋវីកតូរីាប្រទេសអូស្ត្រាលីកាលពីថ្ងៃទី26/6កុម្ភៈម្សិលមិញពលរដ្ឋខ្មែរអូស្ត្រាលីម្នាក់ នឹងជាអ្នកជួយជ្រោមជ្រែងការមកតាំងទីលំនៅថ្មីរបស់ក្រុមគ្រួសារលោកបណ្ឌិតកែមលីនៅអូស្ត្រាលីបានសរសេរនៅលើទំព័រ Facebook របស់ខ្លួនដែលមានករណីឈ្មោះម៉ាលីម៉ាលីឲ្យដឹងថាកូនៗរបស់លោកបណ្ឌិតកែមលីបានមកដល់សាលាហើយនៅថ្ងៃទី 26 កុម្ភៈម្ចាស់ករណី Facebook រូបនេះបានសរសេរបង្ហាញពីអារម្មណ៍រំភើបរីករាយរបស់ខ្លួនថាកូនប្រុសច្បងរបស់គាត់ពីរនាក់អាចជជែកជាមួយនាយកសាលាជាភាសាអង់គ្លេសបាន ដោយមិនចាំបាច់មានអ្នកជួយបកប្រែហើយថៃឥឡូវពួកគេកំពុងតែធ្វើតេស្តថាត្រូវចូលរៀនថ្នាក់ទីប៉ុន្មានកាលពីថ្ងៃសៅរ៍ទី 24 ខែកុម្ភៈសហគមន៍និងពលរដ្ឋខ្មែរនៅអូស្ត្រាលីបានរៀបចំវេទិកាសាធារណៈមួយដើម្បីធ្វើពិធីស្វាគមន៍និងសាទរយ៉ាងកក់ក្តៅដល់ក្រុមគ្រួសារលោកបណ្ឌិតកែមលីដែលបានមកតាំងទីលំនៅនិងជីវិតថ្មីនៅអូស្ត្រាលីនេះពាក់ព័ន្ធនឹងការជួយជ្រោមជ្រែងឲ្យក្រុមគ្រួសារលោកបណ្ឌិតកែមលី បានមកតាំងទីប្រកបដោយជោគជ័យនៅប្រទេសអូស្ត្រាលីនេះប្រធានសហគមន៍ក្រុមប្រឹក្សាព្រះសង្ឃខ្មែរសាជីវកម្មអូស្ត្រាលីនៅវែលសឡង់ដែលមានមូលដ្ឋាននៅទីក្រុង Springvale រដ្ឋវីកតូរីាព្រះតេជគុណស្រីសុវណ្ណបានចេញសេចក្តីថ្លែងការណ៍មួយសម្ដែងក្តីរីករាយចំពោះការតាំងទីលំនៅថ្មីដោយជោគជ័យសម្រាប់ក្រុមគ្រួសារលោកបណ្ឌិតកែមលីក្នុងប្រទេសអូស្ត្រាលីនាពេលនេះប្រធានសមាគមអង្គនេះគូបញ្ជាក់ថា សហគមន៍ខ្មែរអូស្ត្រាលីនិងសហគមន៍ខ្មែរនៅទូទាំងពិភពលោកបានចូលរួមជួយជ្រោមជ្រែងគាំទ្រក្រុមគ្រួសារលោកបណ្ឌិតកែមលីឲ្យបានមកតាំងទីលំនៅនៅប្រទេសអូស្ត្រាលីនេះបានប្រកបដោយជោគជ័យដោយសារតែពួកគេចាត់ទុកថាក្រុមគ្រួសាររបស់លោកបណ្ឌិតកែមលី
គឺជាក្របពូជរបស់បបិយបរោះខ្មែរក្រៅពីប្រកាសទទួលស្គាល់និងថ្លែងអំណរគុណដល់អិសរជនខ្មែរអូស្ត្រាលីចំនួន3រូបដែលបានជួយខ្នះខ្នែងជ្រោមជ្រែងឲ្យក្រុមគ្រួសារលោកបណ្ឌិតកែមលីបានមកតាំងទីលំនៅនៅប្រទេសអូស្ត្រាលីដោយជោគជ័យនេះរួមមានលោកហុងលីមតំណាងរាស្ត្រប្រចាំរដ្ឋវីកតូរីាលោកជាយូហនប្រធានសហគមន៍ខ្មែរប្រចាំរដ្ឋវីកតូរីានិងជាចៅហ្វាយក្រុងក្រែនធើដុនដេម៉ុងនិងលោកតាក់មេងហៀង ไปกับจุนดำนางเรียสสำหรับครองแคลรันดาประเทศสหกรมกรมประชาประสาจีวกรรมออสเตรเลียนวัยสลองประดาจิกุนไซสวันก็มันพลิกเลือกล้างปีกุนสมบัติระบบมนุษย์สำคัญจำนวนใบรูปเตียดได้บานช่วยโจมเจริญขนองการเรียบจอมสำนมเรืองสมเสร็จเจ้าเก่านโยบายระบบกรมครัวซาลูกบันดาแกมไลอ้อยบานหมกตั้งตีลมนึกขนองประเทศออสเตรเลียนี้ประกอบโดยจุกใจขนองนุ่มเมียน លោកយឹមថៃហនប្រធានកិច្ចការតំណែងតំណងសាធារណៈនិងជាលេខាធិការសមាគមក្រុមប្រឹក្សាព្រះសង្ឃខ្មែរសាជីវកម្មអូស្ត្រាលីនៅវ៉ែលសឡង់អ្នកស្រីអ៊ីសាបេតស្កាបស្គីដែលបម្រើការងារឲ្យតុលាការកំពូលប្រចាំរដ្ឋវីកតូរីានិងជាលេខាធិការក្រុមប្រឹក្សាអ្នកច្បាប់អន្តរជាតិប្រចាំរដ្ឋវីកតូរីានិងលោកក្រេកហានសុនជាមេធាវីនិងជាមន្ត្រីផ្នែកគោលនយោបាយសម្រាប់មជ្ឈមណ្ឌលកិច្ចការជនភៀសខ្លួន បានលោកអ្នកនាងជាទីមេត្រីអគ្គលេខាធិការដ្ឋាននៃក្រមប្រឹក្សាសហភាពអឺរ៉ុបដែលជាគណៈរដ្ឋមន្ត្រីតំណាង 28 ប្រទេសបានសម្រេចនៅក្រោយកិច្ចប្រជុំនៅទីក្រុងប្រ៊ុយសែលប្រទេសបែលហ្ស៊ិកកាលពីថ្ងៃទី 26 ខែកុម្ភៈថាក្រមប្រឹក្សាសហភាពអឺរ៉ុបត្រូវតែចាត់វិធានការតនកម្មជាក់លាក់មួយចំនួនដើម្បីស្ដារស្ថានភាពអាក្រក់នៅកម្ពុជាបច្ចុប្បន្នឲ្យវិលត្រឡប់ទៅរកភាពប្រក្រតីវិញនៅមុនការបោះឆ្នោតជាតិខាងមុខ សេចក្តីសន្និដ្ឋានរបស់ក្រុមប្រឹក្សាសហភាពអឺរ៉ុបដែលមានបួនទំព័រផ្ញើទៅគណៈប្រតិភូសហភាពអឺរ៉ុបទាំងអស់កាលពីថ្ងៃច័ន្ទទី26កុម្ភៈថាសហភាពអឺរ៉ុបគ្មានជម្រើសអ្វីក្រៅពីដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែននោះទេប្រសិនបើស្ថានភាពរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យបច្ចុប្បន្ននៅតែបន្តដដែលដូច្នេះនោះទណ្ឌកម្មនោះគឺគ្មានអ្វីក្រៅពីការបញ្ឈប់ការអនុគ្រោះពន្ធនាំចេញសម្លៀកបំ
ក្នុងចំណុចទី8នៃលទ្ធផលរបស់កិច្ចប្រជុំនោះក្រុមប្រឹក្សាសហភាពអឺរ៉ុបសង្កត់ធ្ងន់ថាសហភាពអឺរ៉ុបគឺជាទីផ្សារនាំចេញចំណេញដ៏ធំបំផុតរបស់កម្ពុជាប្រទេសកម្ពុជាទទួលបានការអនុគ្រោះពន្ធក្រោមកិច្ចព្រមព្រៀងទំនិញគ្រប់មុខលើកលែងតែអាវុធប៉ុន្តែក្រុមប្រឹក្សានេះបញ្ជាក់ថាការអនុគ្រោះពន្ធអាចបន្តអនុវត្តទៅបានតែក្នុងលក្ខខណ្ឌប្រទេសកម្ពុជាគោរពសិទ្ធិមនុស្សសេរីភាពជាមូលដ្ឋាននិងការគោរពសិទ្ធិកម្មករោងចក្រតែប៉ុណ្ណោះក្រុមប្រឹក្សាសហភាពអឺរ៉ុបបានសង្កេតឃើញថារបបលោកហ៊ុនសែនបានបន្តធ្វើឲ្យប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងនីតិរដ្ឋធ្លាក់ចុះដុនដាបជាលំដាប់ដោយជាការបង្ក្រាបគណៈបកប្រឆាំងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលជាដើមក្រុមប្រឹក្សាសហភាពអឺរ៉ុបក៏ទាមទារឲ្យរបបក្រុងភ្នំពេញដោះលែងប្រធានគណៈបកសង្គ្រោះជាតិគ
ដែលបានបញ្ជាដល់សមាជិកសភានិងក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកប្រឆាំងទាំងអស់វិញទោះជាយ៉ាងណាក្រុមប្រឹក្សាសហភាពអឺរ៉ុបនឹងនៅតែបន្តតាមដានស្ថានភាពនៅកម្ពុជាយ៉ាងយកចិត្តទុកដាក់បំផុត បាទលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកអតីតប្រធានសមាគមសិល្បករមួយរូបព្រួយបារម្ភពីវប្បធម៌ដឹកញាប្រស៊ីឈ្មោលដែលកំពុងចាក់ឫសជ្រៅក្នុងក្រុមសិល្បករនេះឬពិភពតារាក្មេងៗតើឲ្យក្រុមអ្នកមានលុយមានអំណាចក្នុងរបបលោកហ៊ុនសែនតើវប្បធម៌ដែលកំពុងកើតមាននេះជាឥទ្ធិពលអាក្រក់អ្វីខ្លះដល់វិស័យសិល្បៈខ្មែរសូមអញ្ជើញលោកនាងរងចាំស្
គណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនបានទទួលជ័យជំនះទាំងស្រុងលើការបោះឆ្នោតអសកលគឺបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាពតាមផែនការគ្រោងទុកដោយគ្មានដៃគូប្រកួតប្រជែងដ៏ធំចូលរួមនោះទេគណៈបកកណ្ដាលអំណាចបានអាសនៈប្រសិទ្ធភាពទាំងស្រុងនៅគ្រាដែលគណៈបកតូចៗ៣ផ្សេងទៀតគ្មានអង្គបោះឆ្នោតគ្រប់គ្រាន់សម្រាប់បោះឆ្នោតនោះបាទលោកទីនសាការ្យារាយការណ៍អំពីបញ្ហានេះដោយតទៅ លទ្ធផលបោះឆ្នោតអសកលគឺបោះឆ្នោតប្រសិទ្ធភាពនៃតកាលទី4នេះគ្មានការតវ៉ាឬមានព័ត៌មានលេចឮពីភាពមិនប្រក្រតីអ្វីកើតឡើងទេនៅថ្ងៃបោះឆ្នោតដោយសារតែគណៈបកប្រជាជនកម្ពុជាគ្មានគូប្រកួតដែលមានកម្លាំងប្រហាក់ប្រហែលគ្នាចូលរួមសម្រាប់គូប្រកួតបីទៀត
គឺគណៈបកផ្សំពេជ្ររបស់ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋដល់ទៅតារិកមកមាត់ថ្មីឡើងវិញនៅក្នុងសភាក្រោយពីលោកហ៊ុនសែនបានចាយអាសនៈសភារបស់គណៈបកប្រឆាំងជូនគណៈបកខ្មែររួមរំជាតិរបស់លោកញ៉ុកប៊ុនឆៃដល់កំពុងតែជាប់ឃុំឃាំងនិងគណៈបកថ្មីថ្មងគ្មានសំឡេងឬអង្គបោះឆ្នោតតរតែសោះរបស់គណៈបកលោកពេជ្រស្រស់នោះត្រូវបានគេមើលឃើញថា គ្រាន់តែជាគណៈបកដែលចូលរួមដើម្បីបង្ក្រប់កិច្ចឲ្យគេមើលឃើញថាមានគណៈបកចម្រោះចូលរួមរបស់ឆ្នោតតែប៉ុណ្ណោះដោយសារថាគណៈបកទាំងបីនេះគ្មានអង្គរបស់ឆ្នោតគ្រប់គ្រាន់សម្រាប់ទទួលបានកៅអីនៅក្នុងព្រឹទ្ធសភាឡើយសមាជិកព្រឹទ្ធសភារបស់គណៈបកសំរងស៊ីលោកសាលច័ន្ទដេតមានប្រសាសន៍កាលពីថ្ងៃទី26ខែមីនាថាសមាជិកសភាថ្មីចាប់ពីពេលនេះតទៅគ្មានភាពស្របច្បាប់និងគ្មានន័យអ្វីទៀតឡើយសម្រាប់ស្ថាប័
คือกรมอำนาจในแต่ปฏิบัติในแต่ปัญญัติหนึ่งอำนาจตุลาการลุ่มเจตหาตัวนิติสำคัญระบบสถาบันประสิทธิ์เมียนใบสำคัญตัวนิติในแต่กรรมการถวายฉบับหนึ่งอนุมัติฉบับตัวนิติโดยพนักงานอนุมัติฉบับระบบรัฐาภิบาลหนึ่งตัวนิติจินตนาการระบบประชีพประวัติเมียนสละสำคัญนะแต่โดยจะเป็นสถาบันนี้เมียนการอนุวัตตามตัวนิติระบบคลุนไหลตัวนิติหนึ่งใบยังบางช่วย บรรไดในหลักสภาวะเวียเตอร์แต่เมียนโดยเจียตัวนิติขนมเมียนโดยเจียนิติกรรมในฉบับนี้เพียงแต่ต่อสู้แต่นกนูประสบเพียโนกาเพียฉบับแต่หลายนาได้เกิดเพื่อเตอร์เวียเวียนเหมือนบ้านบังราพอยอดเชียบรอดได้เวียนนอมเอาเมียนกาติดที่หันเอาตรอสมบัติยึดของเชียบรอดยึง ปอดดอลชิวพิบชิวรอดคือยึงต่อสู้มาเตะมันได้บานฉุกเฉินและแต่พอลบชนะประสิทธิการปิดงานตัดเต็มอภัยปรามกับเพื่อนนี้คือคณะปะประชาชนกัมพูชีตัดตัวบานหาสัพพรมบายสนาเตียงสลองกลายปีจำนวนบนอาสนาเตียงดาวเทือกบานจัดตั้งโดยพระมหากษัตริย์เนื่องจากตั้งโดยสภีตามมติเพื่อจารันในคานุกับปัตย์ในโคลเมลกาบชนะเลือกลางท้าบัตรสัญจรคณะปะสังกุลเกียรติ บ้านโจรวมในขนมกาบชนาทสมาชิกประสิทธิ์เพียงหนึ่งในได้คือคณะปะประชาชนกัมพูชีหนึ่งตุลาบานตายสามสบใบอาสนะปนหนอรีไอคณะปะสังกุลเกียรติหนึ่งตุลาบานมาภัยปรามอาสนะนี่บยงตามสมาชิกกรมรักษาคมสังกัดสมาชิกสลับขันหนึ่งสมาชิกกรมรักษาแขกกรองมริคณีได้เจ้าองค์บชนาทอรบคณะปะเตียงปีดัลเมียนเรียงคลุนสลับ อาตัยตามมนตรีจนกระพวงในคณะกรรมการเจียดริบจำกาบชนาทโลรังชนอาหางถ้ากาบชนาทประสิทธิ์นี้คือทเวลังปฏิปิจฉาบสไลปิการิบจำกาบชนาทหนึ่งรัฐธรรมนูญปรุกาบชนาทนี้เหมือนบ้านกาจันปิชันเตะประเชียบปรตีหายมียังเกียรติสถาบันโกเชียวบอก็เหมือนเหมือนเกียรติสถาบันสอบฉบับได้ปีพุทธานักนองฉบับสไลปิการิบจำหนึ่งการประพฤติในคณะกรรมการเจียดริบจำกาบชนาท คือการจังปีรบมนบนบนมวยในคณะปะจอบชนะแต่งปีการปิดชนะปีปอนอบัยคือบุญเนี้ยทรายเชลจังปีคณะปะประชาชนกัมพูชีนึ่งบุญรูปเตียดเชลจังปีคณะปะสังครุเชียดนึ่งมือรูปเตียดทรายเชลจังปีองค์การกราดทาพิบาล มันขนมรสทนเป็นทางไปดำเนินการบัชนาวดานสไลด์จะต่อไฟในมาปิจิตตะปตายใช่แต่ดำเนินของบัชนาวดรอปฉบับนั้นมันมาในโจรวมใบเชียร์องบัชนาวดมวยเพียบใบนั้นใบเชียร์มันแมนดำเนินอัชชันเตะปิจิตปรัสอัปปะกอบเองจำยินกับทางลาตะพอลในลักษณะปะการนำมาจะตัวบานมารอนเพียรอยนั้นเพียร์มันแมนจะลาตะพอลมวยดำเนินอัชชันเตะปิจิตปรัสดำเนินอัพเพียรอยนั่นเอง ก่อนตายตัวใบเชียร์ในกระดิ่งสเพียคณะปะประยุทธ์จงกรรมเชียร์บันทึกวิสัตนากรรมฉบับอย่างบนนี้ดำใบรุมเรียคณะปะประชังการพิชนามปีปอนอพรัมปีแต่เจ้านางปัญหานี้ลูกสาวจันเดชเป็นเจ้าถ่าลูกหงสานประยุทธ์จงกรรมอรบคณะปะยอมมาอนุวัต ดำใบรมเรียกคณะปะสังกฤษเลยไปเจ้าท่าฉบับอย่างบุญดัชเพียรบคณะปะคณะปะยอมมาอนุวัตดำใบรมเรียกคณะปะสังกฤษเลยไปเจ้าท่าฉบับอย่างบุญดัชเพียรบคณะปะคณะปะยอมมาอนุวัตดำใบรมเรียกคณะปะสังกฤษเลยไปเจ้าท่าฉบับอย่างบุญดัชเพียรบคณะปะคณะปะยอมมาอนุวัตดำใบรมเรียกคณะปะสังกฤษเลยไปเจ้าท่าฉบับอย่างบุญดัชเพียรบคณะปะคณะปะยอมมาอนุวัตดำใบรมเรียกคณะปะสังกฤษเลยไปเจ้าท่าฉบับอย่างบุญดัชเพียรบคณะปะคณะปะยอมมาอนุวัตดำใบรมเรียกคณะ
vinh là vui vui là vinh hay chẳng hay buồn gì đập bạc qua là chịu khi chịu qua mình tầm bạc qua là chịu khi thế ai cũng chịu hết tiết sau sau là sốc sau bắt tập tiết tiết hay nữa bà rắm nên cá ở chuyên tiên bị bỏ tới chết khang hay chuyên tiên còn này bị còn đồ tùm rúng ấy đồ rúng tiết đấy ta chuyên tiên cả đi sớm mai muốn cái chuyên tiên là biết vô cặp lưng vô cặp bát vô cặp tháo mà chuyên tiên sớm mai đi sẽ được cái tùm rúng sẽ được cái tay sẽ được cái gì đó nát tay dương ngọn ấy dương lâu buồn gì bị vua nâng ấy dương nó cả đá lắm buồn gì bị tức á dương nó tiếp trên cái tao nạp tức kia nó phu chiến mình chắc à hô thì lẹ màu dương à sầm hém bị lẹ màu ói trong mình chắc à nà nó cũng phải thầm mấy nó viên nó lẹ màu đỏ cảm được kia
លោកសាវចន្ទរ៉េតបញ្ជាក់ទៀតថារបបរបស់លោកហ៊ុនសែនបច្ចុប្បន្នប្រៀបបានដូចជារបបខ្មែរក្រហមដូចឆ្នាំដែរទោះបីជារបបរបស់ក្រុងភ្នំពេញមិនបានសម្រាប់មនុស្សដោយរបបពលពតក្តីប៉ុន្តែរបបរបស់លោកហ៊ុនសែនបានសម្រាប់សេដ្ឋកិច្ចប្រជាពលរដ្ឋចាប់ចងអ្នកមានមតិផ្ទុយពីខ្លួនហើយចាត់ទុកថាជាសត្រូវ ឬក្រុមបដិវត្តពណ៌បាត់សិទ្ធិសេរីភាពពលរដ្ឋសប្បាយយ៉ាងដោយមានអនុញ្ញាតឲ្យមានសកម្មភាពអ្វីឡើយក៏ប៉ុន្តែទោះបីជាយ៉ាងនេះក្តីលោកសម្ដែងសតិធិនិយមថារបបផ្ដាច់ការរបស់លោកហ៊ុនសែននេះនឹងមិនបានយូរអង្វែងឡើយប្រជាពលរដ្ឋនឹងរើបម្រាស់ប្រឆាំងនឹងរបបជិះជាន់នេះនៅពេលខាងមុខជាមិនខានខ្ញុំទីនសាការីយ៉ាអាស៊ីសេរីភាពរដ្ឋនីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីក្រុមអង្គការខ្លាំម
ដែលត្រូវបានប្រកាសថាជាអ្នកបង្កើតប្រព័ន្ធប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាដែលត្រូវបានប្រកាសថាជាអ្នកបង្កើតប្រព័ន្ធប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាក្រណបកប្រជាជនកម្ពុជានឹងលែងខ្វល់អំពីការអនុម័តច្បាប់ទាំងឡាយទៀតហើយបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកតាំងសារ៉ាដាមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះ ក្រុមអង្គការសង្គមស៊ីវិលដែលធ្វើពហិការមិនចូលរួមអង្កេតការក្នុងដំណើរការបោះឆ្នោតប្រសិទ្ធភាពនៅកម្ពុជាអះអាងថាជ័យជំនះរបស់គណៈបកប្រជាជនកម្ពុជាដែលបានគ្រប់គ្រងអាសនៈប្រសិទ្ធភាពទាំងអស់ទៅតាមការចង់បានរបស់លោកហ៊ុនសែននោះនឹងធ្វើឲ្យស្ថាប័ននីតិបញ្ញត្តិមួយនេះធ្វើការអនុម័តច្បាប់ទាំងឡាយដោយគណៈបកតែមួយ អង្គការឃ្លាំមើលការបោះឆ្នោតធំៗចំនួន2គឺអង្គការខំហ្វ្រែលនិងអង្គការណេតហ្វិចដែលតែងសកម្មក្នុងការបញ្ជូនអ្នកអង្កេតការរាប់រយនាក់ ដាក់ពង្រាយនៅតាមមណ្ឌលបោះឆ្នោតនីមួយៗក៏ឡងមកនោះសម្រាប់ការបោះឆ្នោតប្រសិទ្ធភាពលើកនេះពួកគេបានធ្វើពហិការជាលើកដំបូងដោយសារពួកគេយល់ឃើញថាការបោះឆ្នោតប្រសិទ្ធភាពកាលពីថ្ងៃអាទិត្យគឺជាការបោះឆ្នោតមួយដែលមហាជនទូទៅអាចប៉ាន់ស្មានទុកជាមុននៅលទ្ធផលពីការបោះឆ្នោតនោះមន្ត្រីអង្គការជាន់ខ្ពស់របស់អង្គការខំហ្វ្រែលលោកកនសវាងអះអាងថាលោកមានការសោកស្ដាយចំពោះការបោះឆ្នោតមួយដែលធ្វើឡើងខ្វះគូប្រកួតពិ
ทาอาการบัตรการนี้คือมันเรียนการเจริญปีกระนาปะกระนาปะประชังบทผมได้บานยินสมาชิกกรมตาจบสนาวการสนามอีกคนแบบนั้นโตให้มันก็ดำเนินเรื่องสนามอีกคนอาบได้ได้ไปบานดังหรือดาวีประชุมหาใจให้หรือได้ตลาดการต่ำตุ้มนี่เชื่อว่าได้ยินไปไกลประตูใบจิตขมิ้นวัดตะเมียนสกุลเสบลมวยจำนวนโจรวมขนมกาครอมเมือกาบอชนาทประสเพียนิกาดอยปนใต้กมิ้นดำนางสถานตูญี่ปุ่นมาเลเซียนึ่งในอังเกตการะบอบองกาสมาคมขนมสก๊อตจำนวนดับปีได้สนับนึ่งคณะปะการอำนาจบานโจรวมอังเกตกาเจียรัตพอลคณะปะประชาชนกัมพูชีบานกรุบกรองอาสนะประสเพียแต่งสรองบรรทบปีบานชนะกาบอชนาทประสเพียการปิดทางอัดติดได้มีการโจรวมระบอบคณะปะรณอบังกรุบกันจำนวนใบเทียดคือคณะปะฟุนสมเพ็ญคณะปะจุบชนกัมพูชีนึ่งคณะปะขมายรวบรวมจีดคณะปะประชาชนกัมพูชีบานสำเร็จตามโกลบ่มน้องระบอบครูนหอยคือปุ๋ยเก๋กรุบกรองอาสนะระบอบประสเพียดอลเตอร์ฮาสับรำใบอาสนะขนมจำนำอาสนะประสเพียจำนวน60ปีและอาสนะจำนวนปีแต่งตั้งโดยแปรมหักซัดหายปีเตี้ยเชื้อตั้งโดยรัฐสภาประเทศองการครองเมืองกาบชนาทในฝั่งโลกสัมกุลเทมีบันปรับอาซิสไรตามตุรสัตถาประตูใบเชื่อองการระบอบโลกบันเถื่อเปะฮิกาบรรจุรวมครองเมืองกาบชนาทประสเพียการปีมาสมัยก่อนด้วยปนใต้ลูกโยนเคยทากาบชนาทในเถื่อหลังโดยมันดำลาเพียบมันเมียนเพียบสมัยนี้นึ่งมันยุติธรรมนุ่งลอยดาวิสาแต่อาวัตเมียนระบบคณะปะสังกรุจีดลูกบรรทออธาเจจิมเนะดาวิขมิ้นกู้ประกวดเปิดประกอบระบบคณะปะประชาชนกัมพูชีนึ่งเถื่อเอาคณะปะการนำนายมวยนี้จิ้งเส้นเล่นได้ขนมกาอนามัติฉบับอย่างไรดาวิขมิ้นกาเรียงเอาไว้นุ่งลอยก็คือสำคัญละก็อาจจะยิ่งฉบับที่อนามัติที่อาจารย์ถึงได้ก็ที่มันอิสระแบบอย่างที่เจ้าพนักงานจ้างเงี้ยฉบับเลยนะที่มันเป็นอ๋อมันน่ะเรียนภาษาอันมาได้ไหมว่าแต่ก็เลยขณะปฏิเสธดูการกระทำมองที่ยิ่งดึกขึ้นถึงจุดนี้ก็สร้างความร้อยที่ร้อยมองเยอะขึ้นใช่ไหมปนใต้ประเทศคณะกรรมการที่เรียบจำกาบชนาทลูกสักบนหกบันปรับกรมและสาปวารบีนการปิดทางอัตถากาบชนาทประสเพียฝืนหลังไปติดตามฉบับระบบกัมพูชีโดยชนะโกโจโบมันจับอารมณ์ตะลึกการริกุนแตงไลนุตีตัวจียังนากระดอยกรมสมาชิกสภาอาเซียนดำใบสถิมนุการปิดทางที่มาเผยใบแขกกุมแพะบานประกาศหากาบชนาทประสเพียมันอาจจะตกทามีนเพียบสอบฉบับตามและคณะประชาธิปไตยบานุลอยโดยสาระบบลูกหุ่นแสนบานรุมเลี้ยคณะปะประชังทมเชียงเก้คือคณะปะสังกูชิตเนื่องการรัฐบาลไรเพียบเจริญรุ่มขนมประเทศกัมพูชีเจริญบรรโตบรรโตขนมระยะเปิลประมาณชั่นนำจองคราวนี้ขยมตังสารดา
អាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីតកតងនឹងការបោះឆ្នោតប្រសិទ្ធភាពនេះពលរដ្ឋខ្មែរជាច្រើនបានបញ្ចេញមតិយោបល់របស់ខ្លួននៅលើបណ្ដាញសង្គមអាស៊ីសេរីសូមលើកយកមតិយោបល់ខ្លះមករាយការណ៍ជូនលោកអ្នកនាងស្ដាប់អ្នកលេង Facebook មួយរូបឈ្មោះស៊ីណាធរបានចូលរួមអបអរសាទរថាគណៈបកប្រជាជនកម្ពុជាវាយដួលរៀបសូម្បីតែអាបិតក៏ផ្ដួលដែរបាទនេះជាមតិទាំងស្រុងរបស់ស៊ីណាធរអូគណៈបកប្រជាជនកម្ពុជាពិតជាឈ្នះភ្លុកទឹកភ្លុកដីហើយព្រោះគណៈបកនេះខ្លាំងណាស់ពលគឺប្រៀបទៅនឹងកីឡាករដែលហ្វឹកហាត់បាន37ឆ្នាំអញ្ចឹងគឺតាមបច្ចុប្បន្នភាពបកនេះអាចវាយឈ្នះសូម្បីតែមេអាបិតពិតជាឈ្នះដ៏មហាអស្ចារ្យសច្ចៈលោកីអ្នកលេង Facebook ម្នាក់ទៀតគិតថាការបោះឆ្នោតនេះគឺជារឿងដែលអាម៉ាស់លើពិភពលោកដែលបោះឆ្នោតគ្មានគូប្រកួតបងហុងដែលជាអ្នកលេង Facebook ម្នាក់ទៀតចំអកលោកលើយថាការបោះឆ្នោតបែបនេះបើគណៈបកប្រជាជនកម្ពុជាចាញ់ទេទើបចម្លែកបាទនេះជាអ្វីដែលបងហុងសរសេរជួយអបអរសាទរផងសម្ដេចដែលបានបោះឆ្នោតប្រសិទ្ធភាពឈ្នះដល់ទៅ58អាសនៈឈ្នះដាច់គូប្រកួតដែលធ្វើឲ្យបកផ្សេងផ្សេងមិនតដៃបានព្រោះហេតុថាអ្នករៀបរៀងអ្នកឲ្យបន្ទុគឺជាបរិវាររបស់បក CPP ទាំងអស់បើវាមិនឈ្នះទៀតនោះគឺវាចម្លែកឲ្យសម្ដេចសែនអើយលោកកុសលយ៉ាងក៏មិនឲ្យតម្លៃការបោះឆ្នោតបែបនេះដែរលោកថាឈ្នះជាមួយគូប្រកួតកំពេចកំពុកដែលប្រជាជនមិនឲ្យតម្លៃចំណែកអ្នកប្រើប្រាស់ Facebook ម្នាក់ទៀតឈ្មោះពូសេរីក៏មានយោបល់ស្រដៀងកុសលដែរលោកថាបោះឆ្នោតបៃលុកបៃលោលបែងក្មេងលេងមើងងាយប្រជាពលរដ្ឋខ្មែរលោកសម្រាប់ឡាយចោតជាសំណួរថាបើរំលែកបាក់គេហើយចាំបាច់បោះឆ្នោតឲ្យខាតពេលនិងខាតលុយរត់ធ្វើអ្វីបិចចាន់ថនមិនផ្ដល់ការអធិប្បាយអ្វីវែងឆ្ងាយទេលោកតាំងសំណួរទៅគណៈបកប្រជាជនកម្ពុជាដែលរំលែកគូប្រកួតមុនការបោះឆ្នោតលោកសួរថាខ្មាស់គេទេពេលឡើងសាយវៀនម្នាក់ឯងហើយស្រែកតែឈ្នះគួរតែបដូរផ្នត់គំនិតចាស់កំរិលនឹងចោលទៅហ្វែនមើសេងអ្នកបញ្ចេញយោបល់ម្នាក់ទៀតបង្ហាញការអស់សំណើចរបស់ខ្លួនលោកថាខ្ញុំក៏ជាសិស្សពូកែបំផុតនិងលេចធ្លោបំផុតបើខ្ញុំរៀនតែឯង Made my day បន្ទាប់ពីសរសេរហើយហ្វែនមើសេងដាក់រូបធ្លុកហាមាត់សើច4ផងលោកឬលោកស្រីឬក៏អ្នកនាងកញ្ញាម្នាក់ទៀតដាក់ឈ្មោះថាកុងគាកុងគាមានទស្សនៈបែបក្បោះក្បាយបន្តិចថាបោះឆ្នោតម្នាក់ឯងប្រកាសម្នាក់ឯងចេះយកមកផ្សាយកើតដែរអញ្ចឹងបានជាគេនិយាយតតគ្នាថាស្រុកខ្មែរបច្ចុប្បន្នជាស្រុករំដួលឬនិយាយម្យ៉ាងទៀតថាស្រុកខ្មែរបច្ចុប្បន្នស្អីក៏ធ្វើកើតដែរទោះជាមួយពិភពលោកគេថាខុសក៏ដោយដោយសារតែមេដឹកនាំផ្ដាច់ការលមូបអំណាចមានដើមកំណត់ជាខ្មែរក្រហមមិនស្គាល់ច្បាប់មនុស្សបាទការបញ្ចេញមតិយោបល់មានច្រើនណាស់នៅលើបណ្ដាញសង្គមតាក់ទងនឹងការបោះឆ្នោតនេះអ្នកខ្លះគូរូបអ្នកខ្លះគ្រាន់តែសរសេរជាឃ្លាឃ្លោងធម្មតាអ្នកខ្លះសរសេរជាពាក្យការផងជាចុងក្រោយនេះខ្ញុំបាទសូមដកស្រង់កំណាព្យដែលបង្ហោះនៅលើករណីរបស់លោកឈឹមសុវណ្ណលេខ1ម្នាក់ឯងធ្វើរឹកខែងរ៉ែងដូចខ្លែងដាច់ខ្សែគ្មានអ្នកណាខ្លាំងដូចជាអញទេអញខ្លាំងលើសគេគ្មានគូប្រកួតលេខ1ម្នាក់ឯងដូចឃើញជាក់ស្ដែងនេះមិនមែនអួតលទ្ធផលបោះឆ្នោតគ្មានគូប្រកួតអញឈ្នះរហូតព្រោះសត្វគ្នាអញលេខ1ម្នាក់ឯងកុំមកប្រជែងណាអាសម្លាញ់បើសិនអញឈ្នះអញមិនទូមនិញតែបើដឹងចាញ់ត្រូវកំចាត់មុនបាទលោកអ្នកនាងជាទីមេត្រីប្រជាសហគមន៍អភិរក្សផ្សោតព្រៃកំពីនៅឃុំសំបុកស្រុកចិត្តបរិយខេត្តក្រចេះអះអាងថាអាជ្ញាធរពាក់ព័ន្ធនិងឆ្មាំអភិរក្សមិនបានយកចិត្តទុកដាក់ទប់ស្កាត់បទល្មើសនេសាទឲ្យគ្រប់ជ្រុងជ្រោយនោះទេថែមទាំងទទួលផលប្រយោជន៍ពីជនល្មើសចំណែកអាជ្ញាធរឃុំក៏បារម្ភពីបទល្មើសនេសាទកើតមានឡើងច្រើនតែអាជ្ញាធរកំពុងរកវិធីទប់ស្កាត់បាទលោកហេសកលនៃការព័ត៌មាននេះសហគមន៍នេសាទព្រៃកំពីឲ្យដឹងកាលពីថ្ងៃទី19ខែកុម្ភៈថាក្រុមជនសង្ស័យនៅមូលដ្ឋានជិត20នាក់ក្នុងនោះមួយចំនួនជាជនជាតិវៀតណាមផងនៅតែបន្តសកម្មភាពឆក់ត្រីកាន់តែខ្លាំងឡើងខ្លាំងឡើងបើទោះបីជាសហគមន៍បានប្តឹងមនុស្សទាំងនោះទៅអាជ្ញាធរនិងសមត្ថកិច្ចឲ្យអនុវត្តច្បាប់ក្តីចំណែកអាជ្ញាធរឃុំអះអាងថាពួកគេបានបញ្ជូនឈ្មោះជនសង្ស័យទាំងនោះទៅតុលាការរួចហើយតែពុំទាន់ឃើញតុលាការមានវិធានការច្បាប់នៅឡើយទេសហគមន៍នេសាទព្រៃកំពីរស់នៅឃុំសំបុកស្រុកចិត្តបុរីខេត្តក្រចេះថ្លែង
ក្នុងលក្ខខណ្ឌសមមិនបញ្ចេញឈ្មោះឲ្យដឹងថាបើទោះបីជារដ្ឋាភិបាលបានបញ្ជូនឈ្មោះអ្នកបរិយ័តផ្សោតដែលជាសេនាធិការរបស់រដ្ឋបាលជលផលខេត្តចុះអនុវត្តទប់ស្កាត់បលល្មើសក្តីតែសកម្មភាពនេសាទល្មើសច្បាប់នៅតំបន់អភិរក្សព្រៃកំពីពុំថយចុះនោះទេលោកចោទថាឧបករណ៍នេសាទដែលជលល្មើសប្រើមានលទ្ធភាពចាប់ត្រីមេពូជធំៗច្រើនគីឡូក្នុងមួយថ្ងៃបង្កឲ្យប៉ះពាល់ដល់មុខរបរចិញ្ចឹមជីវិតពលរដ្ឋដែលម
và em chọn vào lọt được gần lệnh định mau mà đóng bay trường này nhìn rồi người bắt phong phăng ra nó giang với Australia tàu si phong hay mà giang tiếp hai cháu tàu tới tiệm tiệm nó bắt tàu thả vừa khai những tàu tập bắt bắt đang là ngọt bắt đang sau yên đang đại tập khảo bằng bằng tới ngọt bị khảo nữa mình ai ngọt lên thì tàu đó được cầm lắng à tàu bên là tham bờ còn là phát bờ phát lắng cứ được thôi sau bằng là tam tập dù ngọt là បុរសដដាលបន្តទៀតថាកាលពីរសៀលថ្ងៃទី18ខែកុម្ភៈអ្នកភូមិដែលបានទៅដល់ទីតាំងជន់ល្មើសធ្វើសកម្មភាពឆក់កដៅនិងត្រជាទាំងថ្ងៃនៅខាងលិចអន្លង់ផ្សោតសម្បូរដោយត្រីមេពុយរនៅនិងសត្វផ្សោតឆ្លងកាត់រួចផ្ដាល់ព័ត៌មានទៅឆ្មាំអភិរក្សផ្សោតនិងសមាជិកដើម្បីអនុវត្តច្បាប់តែគ្មានលទ្ធផលលោកចៅថាជន់ល្មើសនិងឆ្មាំអភិរក្សរបស់រដ្ឋបាលជលផលខេត្តក្រចេះបានខុបខិតគ្នាប្រើឧបករណ៍នេសាទខុសច្បា
lập bạc thôi cho ai hỏi ngay nè. Còn đầu vợ tớ nâng khơ đôi lên là khao ở chân mới. Chắc tức nè về tức ngọt. Cũng nè về tức ngọt rồi. Vì nè yêu lôi nên việc mà còn lẽ thì khao một lần sau tới khao mới còn lại đăng một cái nhà về việc lập chụp á. Thì ớt chạp á như thế thì ớt chạp. Và cái chạp cũng chạm chạp đang tết của bạn. Còn là cái ớt phơ kìa. เมื่อคุมสมบกสรุปจัดบรายลูกตุ้ยวนากบาลบารอมปิกาพดปุยไตรกำร้อนหนึ่งสัตว์สาวได้ใต้อาญาทอกำปงรองมาโชว์บ้ายดอกสายเรื่องนี้โลกทากันลองเตามุกสัญญาจนละเมิดดับประมวยเนี่ยแปะปอนหนึ่งการในศาสตร์โคชบับสมัติกิจบาลเป็นจุนสมนมเรื่องนี้เตาตลาการจรานคายให้ได้ก็บรรใต้สมนมเรื่องนี้หาโดยจิตสังัดจงงมโลกบรรทามทาจนทองสายมวยจำนวนเมียงขนองเหมืองไอเมียนอติปุลร่วมแจงจนเชียดเวียดนามพ้องก็ทัดขนงจำนาวมนุษย์จิตมาเพย์เนี่ยดาสมัติกิจบาลเป
សែតខ្ញុំនឹងខំព្យាយាមរឿងអាកុំិសាដែរគុំិសាសង្គមនឹងហើយថាការជាមួយនឹងសន្តិលេសកម្មភាពសកដាលខ្ញុំទៅចៃនឹងដែរខ្ញុំគង់ទៅគិតថាព្រោះនេះជាចំណុចសារបស់យើងអស់គ្នាដែលយើងមិនការពារទេវាត្រូវបប្រតិបត្តិបងប្អូនជនធម្មជាតិដែលយើងកំពុងធ្វើផលប្រយោជន៍ហ្នឹងណាលោកតុយវណ្ណាបដិសាស្ត្រចំពោះការចាប់ប្រកាន់របស់សហគមន៍មកលើឆ្មាំអភិរក្សថាខុបខិតគ្នានេសាទខុសច្បាប់ព្រោះវិសាលភាពដែនអភិរក្សផ្សោតនិងជីវៈចម្រុះនៅទន្លេមេគង្គធំធេងដែលមានប្រជុំកោះស្មុកស្មាញបង្កជាឧបសគ្គដល់បេសកកម្មអភិរក្សសត្វផ្សោតនិងជីវៈចម្រុះដែរលោកថាជនល្មើសមានបណ្ដាញដឹងមុននៅពេលឆ្មាំអភិរក្សចុះល្បាតក្រុមជនសង្ស័យតែងតែរត់គេចខ្លួនបាត់នៅខេត្តកោះចេះមានអន្លង់អភិរក្សផ្សោតនិងត្រីមេពូជ64អន្លង់ក្នុងនោះមានអន្លង់5ដែលផ្សោតរស់នៅលើពីនេះទន្លេមេគង្គខេត្តក្រចេះគិតត្រឹមក្បាលកោះត្រង់ទល់មុខក្រុងក្រចេះរហូតដល់ព្រំប្រទល់ខេត្តស្ទឹងត្រែងមានប្រវែង85គីឡូម៉ែត្រត្រូវបានចាត់ទុកជាតំបន់អភិរក្សផ្សោតជីវៈចម្រុះនិងត្រីមេពូជបែងចែកជា2តំបន់គឺតំបន់ស្រទាប់និងតំបន់ស្នូលតំបន់អន្លង់អភិរក្សព្រែកកំពីត្រូវបានគេចាត់ទុកជាតំបន់ស្នូលដែលជាតំបន់ហាមឃាត់មិនឲ្យមានការនេសាទនាយកប្រតិបត្តិអង្គការបណ្ដាញការពារទន្លេ3លោកលៀងប៊ុនលៀបរកឃើញថាឧបករណ៍នេសាទរបស់ជនសង្ស័យប្រើប្រាស់ជាឧបករណ៍ទំនើបដែលបង្កគ្រោះថ្នាក់ខ្លាំងដល់ត្រីមេពូជនៅទន្លេមេគង្គនំសោតហើយនេះទាមទារឲ្យស្ថាប័នពាក់ព័ន្ធនិងសហគមន៍នេសាទត្រូវសហការជិតស្និទ្ធបញ្ចេញសកម្មភាពបង្ក្រាបបទល្មើសនេសាទឲ្យដូចភ្លៀងរលឹមលោកបារម្ភថានៅរដូវប្រាំងឆ្នាំនេះត្រីនំសោតកំពុងសងំលាក់ខ្លួននៅអន្លង់អភិរក្សក៏ប៉ុន្តែអន្លង់អភិរក្សត្រូវយាយីដោយបទល្មើសនិងបង្កហានិភ័យខ្ពស់ដល់ត្រីមេពូជនំសោតគឺយើងធ្វើការស្រាវជ្រាវរកប្រភពណាដែលជាប្រភពលក់ឧបករណ៍នេសាទខុសច្បាប់ហ្នឹងគឺជាអាឆក់ត្រជាអាប្រដាប់ពពុលត្រីអីរបស់នេះយើងរកកន្លែងហ្នឹងឲ្យឃើញមុនដើម្បីដាក់ទោសទណ្ឌគាត់ឲ្យបានធ្ងន់ធ្ងរព្រោះបើអត់អញ្ចឹងទេគាត់លួចដោពេញចិត្តពេញក្លាមហើយគាត់ទៅឆក់ម្ដងបានរាប់រយគីឡូអញ្ចឹងទៅតើលុយចំណូលគាត់ប្រមាណទៅគាត់អាចដោះស្រាយបានតែមួយអំពើខលខូចរបស់គាត់ហ្នឹងណាតែធ្វើឲ្យវាវិនាសហើយមនុស្សមកក្រាបតូចគឺធ្វើឲ្យខូចមនុស្សរាប់លានអ្នកដែលទទួលផលពីរឿងហ្នឹង
អ្នកខ្លោមើលបរិស្ថានរកឃើញថាកិច្ចគាំពារអភិរក្សផ្សោតនិងត្រីមេពូជចាំបាច់ត្រូវមានការយកចិត្តទុកដាក់ពីសហគមន៍មូលដ្ឋានខ្លួនឯងព្រោះបបិស្សោតកន្លងទៅសត្វផ្សោតងាប់ដោយសារតែសកម្មភាពមនុស្សហើយនេះទាមទារឲ្យអាជ្ញាធរនិងស្ថាប័នពាក់ព័ន្ធត្រូវពង្រឹងការអនុវត្តច្បាប់និងអនុវត្តលក្ខខណ្ឌជាការរបស់សហគមន៍នេសាទឲ្យបានត្រឹមត្រូវខ្ញុំហេងសកលអាស៊ីសេរីវ៉ាស៊ីនតោនបាទលោកនាងប្រិមមអ្នកស្ដាប
ជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ បាទលោកនាយកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដារស្ដីអំពីអតីតប្រធានសមាគមសិល្បករមេរុព្រួយបារម្ភពីវប្បធម៌ដឹកញាណប្រស៊ីឈ្មោលដែលកំពុងចាក់ឫសជ្រៅក្នុងក្រុមសិល្បករនេះឬពិភពតារាគ្មានក្មេងទៅឲ្យក្រុមអ្នកមានលុយមានអំណាចក្នុងរបបលហ៊ុនសែនអតីតអ្នកជាប់ពន្ធនាគារតំពាំងផ្លុងរៀបរាប់ពីបញ្ហាប្រឈមនានាក្នុងមតិឃុំឃាំងហើយនៅចុ
ៅសេចក្តីរាយការណ៍ពិស្ដាបាទលោកលានស្រាប់ជាទីមេត្រីអតីតប្រធានសមាគមសិល្បករមួយរូបព្រួយបារម្ភពីវប្បធម៌ដឹកញាបិសីឈ្មោលដែលកំពុងចាក់ឫសជ្រៅក្នុងក្រមសិល្បៈការនីឬពិភពតារាក្មេងៗទៅឲ្យក្រមដែលមានលុយមានអំណាចក្នុងរបបលោកហ៊ុនសែនលោកយល់ថាវប្បធម៌ដែលកំពុងកើតមានសព្វថ្ងៃនេះបានជាអត្តពលអាក្រក់បំផុតដល់វិស័យសិល្បៈខ្មែរទោះជាយ៉ាងណាក៏ដោយសមត្ថកិច្ចរបស់កម្ពុជាអះអាងថាពួកគេគ្មានវិធានការអ្វីទាំងអស់ចំពោះបញ្ហានេះពីរដ្ឋធានីវ៉ាស៊ីនតោនលោកតាំងសារដារាជការព័ត៌មាននេះអតីតប្រធានសមាគមសិល្បៈនៅកម្ពុជាលោកសុសម៉ាតបានជំរុញឲ្យកញ្ញាដួងសូរីដាចេញមុខបកស្រាយអំពីព័ត៌មានដែលបែកធ្លាយតាមបណ្ដាញសង្គម Facebook ថាតារារូបនេះជាឈ្មោះកណ្ដាលរកស៊ីលក់ក្រុមប្រមចារីឲ្យលោកហ៊ុនម៉ាណីកូនប្រុសរបស់លោកហ៊ុនសែនលោកបន្តថាករណីរឿងអាស្រូវជួញដូរផ្លូវភេទក្នុងចំណោមសិល្បៈការនីដូច្នេះបានធ្វើឲ្យប៉ះទង្គិចខ្លាំងដល់កេរ្តិ៍ឈ្មោះរបស់សិល្បករឬសិល្បៈការនីដទៃទៀតដែលជាអ្នកស្អាតស្អំក្នុងបញ្ហានេះគាត់បើសិនជារឿងនឹងប៉ះពាល់នឹងកិត្តិយសរបស់គាត់ត្រូវតែមុខបកស្រាយយ៉ាងហោចណាស់សូមមានសមាគមសិល្បៈមានក្រសួងវប្បធម៌គាត់អាចជួយលើកទៅក្រសួងវប្បធម៌ដើម្បីបកស្រាយឬសមាគមសិល្បៈគាត់អាចរកបកស្រាយរកទីច្បាប់ដើម្បីជួយដោះស្រាយរកយុត្តិធម៌ឲ្យពួកគាត់គាត់មិនអាចចំណងបានទេដើម្បីបង្ហាញថាគាត់ជាអ្នកស្អាតស្អំត្រូវតែបង្ហាញការអះអាងរបស់លោកសុសម៉ាច់ដែលជាសិល្បករជើងចាស់និងជាអតីតប្រធានសមាគមសិល្បៈរូបនេះធ្វើឡើងក្រោយពីមានក្រុមជនអនាមិកឬហៅថា hacker កាលពីថ្ងៃទី14ខែកុម្ភៈបានលួចចូលគ្រប់គ្រងគណនី Facebook របស់លោកហ៊ុនម៉ាណីតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ស្ពឺពីខាងគណបកប្រជាជនកម្ពុជានិងជាកូនប្រុសរបស់លោកហ៊ុនសែនដែលបានលាតត្រដាងខ្ទេចខ្ទីគ្មានសល់បង្ហាញថាកញ្ញាដួងសូរីដាជាឈ្មោះកណ្ដាលឬភាសាសាមញ្ញហៅថាម៉ាយ៉ែមនោះក្នុងការរកស្រីក្រមុំប្រុសម្ចាស់រីដើម្បីបំរើតណ្ហាផ្លូវភេទរបស់លោកហ៊ុនម៉ាណីអាស៊ីសេរីបានព្យាយាមទូរស័ព្ទជាច្រើនលើកច្រើនសារទៅកាន់កញ្ញាដួងសូរីដាដើម្បីសុំការបំភ្លឺបន្ថែមជុំវិញករណីបៃធ្លាយនៃការជួញដូរផ្លូវភេទរបស់កញ្ញារូបនេះដែរប៉ុន្តែគ្មានការឆ្លើយតបអ្វីទាំងអស់ទោះជាយ៉ាងណាក៏ដោយលោកសុសម៉ាចទទួលស្គាល់ថានៅកម្ពុជាពិតជាមានការធ្វើបញ្ជីឈ្មោះនិងតារាងតម្លៃខ្លួនសិល្បៈការនីទៅតាមហាងឆេននៃទីផ្សារតារាសម្រាប់បម្រើការសប្បាយដល់ក្រុមអ្នកមានលុយនិងមានអំណាចមែនខ្ញុំមិនទេថានេះទទួលពីសូរីដាឬទឹកពីបន្ទប់ទេប៉ុន្តែខ្ញុំក៏ធ្លាប់បានដឹងធ្លាប់បានលើហើយតារាមួយចំនួនតែខ្ញុំមិនហ៊ានបញ្ចេញអត្តសញ្ញាណរបស់គាត់ទេមានវាមិនមែនមានមិនមែនជាតារាទេគឺតែអ្នកក្រៅក្នុងរង្វង់តារាក៏គាត់ដែរគឺមាននេះឈ្មោះមានអីចឹងមែនចំណោមមកគឺមិនអាចបដិសេធបានទេព្រោះទាំងនោះកាលពីឆ្នាំ2013សមត្ថកិច្ចបានចាប់ខ្លួនថៅកែហាងកែសម្ផស្សមីកាសារបស់សិល្បករនីម្នាក់ឈ្មោះចិនស្រីមុចហៅចៃមុំពីបទជួញដូរផ្លូវភេទដោយសារថៅកែស្រីរូបនេះបានរកស៊ីលួងលោមនិងបោកបញ្ឆោតក្មេងស្រីមិនទាន់គ្រប់អាយុយកទៅឲ្យរួមភេទជាមួយនឹងភ្ញៀវដែលជាអ្នកមានលុយនិងមានអំណាចឬភាសាសាមញ្ញហៅថាតាតានោះមួយឆ្នាំក្រោយមកគឺនៅចុងខែមករាឆ្នាំ2014នគរបាលនៃការិយាល័យប្រឆាំងការជួញដូរមនុស្សបានចាប់ខ្លួនតារាចម្រៀងម្នាក់ទៀតឈ្មោះអ៊ូរស្មីពីបទជួញដូរផ្លូវភេទលើក្មេងស្រីមិនទាន់គ្រប់អាយុនោះដែរ
จำในการในกัญญาดวงโซริดาวิ่งสมัติกิจหัดในสงบสงัดในหลายประตูใบจิมเมียนดำรอยหรือพอตางจิชรันได้บันใบทลีสอบสายอย่างกระครั้งเป็นบันไดสังคมเฟซบุ๊กหรือยูทูบอย่างน่ากระดอยนู่การปิดไงที่มาเผยปีแขกกลมแพะกระลองแต่นี้แนะนำเปียกกระทรวงมหาดไทยลูกอุดมสันในเขียวสุเพะบันปรับอาซิสไรตามตุรสัตถาสมัติกิจนึ่งมันควอลอัมปีปอร์เมียนในบันใบทลีเปียปอนตะนังเรื่องอัศรัยเพลเพชรระบบลูกคนมันนี้ได้จะโกนปรบบังกัดระบบจะไว้เนียระบบลูกนูลอยอีกเรื่องมันมีมีการจ่ายไปให้มันจัดตกจีบปอร์เมียนได้เตรียมโมบิจานาไปยังมาแต่มันปรับการเงินในแต่ละซาดใบการปีจีบปอร์กันเงินปนใจการปฏิเสธระบบลูกเขียวสุเพะหากตัวขณีตะนังประสาระบบลูกคนแสนการปิดท้ายที่มาเผยแค่มากระได้ลูกทรวบจมรุ่นเอาดาราดาราใส่มวยจำนวนบ้องหันมุกมันไตรจรกระปูแตงหลายนะได้เมียนตะแม่ตะนองเพลเพชรจมวยปุกเกเลือกปีนี้เตี้ยลูกคนแสนกบาลประกาศท้าลูกนึ่งมันอดเอาเอาตะโกนหน้าได้เห็นบ่มเปลี่ยนฉบับหนุ่มเตการปีสัปดาห์กันลองตอนนี้ลูกคนแสนประกาศท้าตะโกนหุ่นแตงหลายนะได้เมียนจบเปียปอนตะนองบอดอุกฤษคือเติร์ดตัวโตโดยขณีหายสำหรับแนวนาได้ทุ่มอักระปุกเกนึงเติร์ดจบกุกตามระเบียบอักระแนวต่อเตี้ยเมียนตะโกนหุ่นได้ตะโกนหุ่นเวียนล้อเวียนอะไรก็ก็ปัดได้สำหรับแม่ได้อะไรเอาไปจบกุกตามหรือเวียนอะไรเติมแม่นาเธอเขายกเวกระดับยกเติมอารวาสตามฉบับเติมแม่นาเปล่าช่วยตะโกนหุ่นเติมบ่มเปลี่ยนฉบับคือเติมอารวาสฉบับโดยขีดขมิ้นการเลิกเลยฉบับขมิ้นการเลิกเลยสำหรับตะโกนนาต่างหากกรมแนวคลอมือในเยธาปุกเกนึงรองจำมือถัดใต้โลกคนแสนนึงเมียนวิทยาการแบบหนาจมวิ่งการในโกนเพราะระบบโลกคือโลกคนมันนี้ได้กำปองระบายระบายขนมกาจอบแปะป้อนจมวยปัญหาจุยโดเพลเพนูแปะป้อนตะนึงปัญหาในพองได้กรมประชาคลอมือกัมพูชีได้เมียนมูลฐานในขนมประเทศนอร์เวย์การปิดทั้งไอจันที่ดับประมวลแขกกลุ่มแปะกระลองตะนี้บันทึกยุทธนาการประชังกาจุยโดนึงตระหนักการเพลเพนมวยกราวิพิมีนกาใบทะเลตามบันไดสังคมเฟซบุ๊กอำเภอการในปราอำเภอหังซาเพลเพชรระบบกรมเนี่ยเมียนลุยนังเมียนอำนาจขนมระบบหลกหุ่นแสนได้แต่งแต่ทวีบับดอสตรีตุนซอยตามระยะในการกำเริบกำไห้ระบวงลุงหลงติงเซวากรรมเพลเพชรดอยบังคำนังกาทวีตรณกรรมเพลเพชรอย่างทุนโง่ตะเลือสตรีจิชารูปโดยจิการในหลกหุ่นมันนี้ได้บันทึกมาเลือกัญญากัญญามวยจำนวนได้เจียดาราสัมดายนังพิธีกรตามตู้รถตู้เจดามูกรมนี้ก็กำปองเรียบจำเอกสารเปียปอนจิชรันได้เมียนบัญชีชมูจนประพฤติการในจุนโดเพลเพชรรวมเมียนกัญญาดวงโซริดาลูกคำพูริกงพระระบาลูกคำพื้นอัตตาจะไว้แคดกระเจดำใบดังเตอสหเพียบอันตรายสเพียองกาอันตรายจิตเลือกกำปูเสสตรัยนั่งกรมองกาประยุทธ์ประชังกาจุนโดนังตระหนักการเพลเพชรจิชรันตีดขยมตั้งสารดาอาซิสไรปิรัตเทนีวอชิงตันวัดสัมเพียรบาลูในนิสระพิติมิตรัยปุ่นธนีกีตะเปียงพลองในดับบอนรัสยาลมุยในแค่ตะบงขมุมจับปรุมได้ประเทศเวียดนามและมีจำง่ายเพลย์ปีพรุ่งเป็นตะปุ่นธนีกีนี้เชียงปีร้อยกิโลเมตรและมีจำง่ายประมาณ7กิโลเมตรปีพรุ่งประตูประเทศเวียดนามปุ่นธนีกีตะเปียงพลองนี้คือจีปุ่นธนีกีมุยได้กระซูมหับตีบางริบจอมได้ประเภทเนี่ยประพฤติละเมอกรดให้จิตตีคุมแข็งจนต่างหลายนะได้ตุลาการบางปนติดตัวรูดหรือจิตตอนเด็ดสถานเพียบเนี่ยจับคุมในขนมปุ่นธนีกีนิเวงคือลมบะจีนปุ่นธนีกีระเตยทิศคือลมบะแตงเพลกายแตงเพลจัดในประตามกาอ้างรบบอในทรอปจับคุมในขนมปุ่นธนีกีนี้ในกรงกรุสารบปุกอดปัญหาลมบะตอนนี้มีดูจีบรรทุกคุมแข็งโตจึงเอียดในตันทับคือบรรทุกมีประมาณบุญกุลปีเมตรกิดามนุษย์จึงมร้อยมาเพย์เนี่ยมโหบาฮาขมิ้นจีวิจิตนั่งโหบันกรุกร้อนไปชื่อลมบากขมิ้นทรามชีบากรุกร้อนมิ้นกับรอสิวาตุรุซับออนเนตโตสำหรับแต่ตนติดกรงกรุซาได้ปนแต่ลมไล่สิวาทลายหูหายไปกาดอกเพร้อยไปกรงกรุซาพญาลอยแต่ออนเนตโตตระบองทลายสิวาเนเปได้กรงกรุซาจะจมไหลมโหบาฮาแต่ออนเนตจบคมจะดำบาดสมจิลุนเนียงสนับบอลสเพียร์บอลลูกจนจันบดนั่งลูกจันปุษะเรียบร้อยปีสถานเพียบจับปนตรีเกียตัวแปลงพล้องโดยต่อเติ
ជាដំបូងនេះលោកពុទ្ធិសាលោកពុទ្ធិសាបានត្រូវអាញាធរចាប់ខ្លួនលោកក្រោយពេលដែលមានព្រឹត្តិការបាញ់ប្រហារនៅផ្លូវវែងស្រីមែនទេបើសិនជាខ្ញុំមិនច្រឡំទេលោកច័ន្ទពុទ្ធិសាបាទបាទនៅផ្លូវយ៉ាក់ជីងបងផ្លូវជាតិលេខ4បាទលោកជាប់ប្រមាណខែដែរនៅឯពន្ធនាគារត្រពាំងផ្លុងហ្នឹងបាទបាទខ្ញុំជាប់នៅពន្ធនាគារត្រពាំងផ្លុងរយៈពេលជាង3ខែ ហើយគេបញ្ជូនមកបន្តមកគុកព្រៃសរហ្នឹងចំនួនជាមួយខែទៀតបាទលោករៀបរាប់បន្តិចបានទេតើរបៀបរស់នៅស្ថានភាពក្នុងពន្ធនាគារហ្នឹងយ៉ាងម៉េចដែរបាទបាទបើយើងរំលឹកទៅក្នុងស្ថានភាពគុកត្រពាំងខ្លុងខ្ញុំគិតនឹកដល់ចំណុចនេះគឺសែនរដ្ឋធម្មនុញ្ញតែការរស់នៅក្នុងត្រពាំងខ្លុងហ្នឹងគឺសែនសោកសៅសោកក្នុងរេងដសារតែទីនោះស្ថិតនៅក្នុងហៅថា ព្រៃស្ងាត់ច្រងំហើយជាប់មិនទល់ដែនជួនការរស់នៅទីនោះគឺមានអាហារហូបចុកហ្នឹងគឺអត់គ្រប់គ្រាន់ទេអាហារហ្នឹងគឺថាគេយកអង្ករហ្នឹងពីដំណប់អាគារគេយកអង្ករប្រមាណជា8-3ទៅដាំក្នុងមួយពេលហ្នឹងហើយគេយកទៅដាំនៅក្នុងផ្ទះអញ្ចឹងទៅគេដាំគោហើយគេជះទឹកគោដើម្បីឲ្យបាយហ្នឹងរីកដូចប្រព័ន្ធឈ្មោលអញ្ចឹង គឺរីកទាំងវាបានច្រើនអញ្ចឹងគេដាក់អង្គរហ្នឹងនៅក្នុងផ្ទះហើយដាក់ទឹកឲ្យគោលហូតជះទឹកថែមលោតគេដាំគេដាំអង្គរហើយបានគោបាទគោពេលដែលគេយើងគោគាត់ជះទឹកគោទៀតឲ្យរីកបានច្រើនហើយអង្គរហ្នឹងពេលដែលយើងយកទៅទទួលទៀនទៅគឺយើងខ្ញុំនៅពេលដែលខ្ញុំគាត់ដាក់ចូលក្នុងមាត់ហ្នឹងគឺខ្ញុំបានបាយនេះគឺត្រូវរលាយខ្ញុំអត់បានទៅពីទេពេលហ្នឹងខ្ញុំព្រឺខ្ញាក់ពេញដងខ្លួនហើយ ស្រាប់ទឹកណែមកដល់ដល់សារយើងអត់ឆ្លោះទទួលទានអាហារបាយបែបនេះបាទហើយបើនិយាយពីម្ហូបវិញភាគច្រើនហ្នឹងអត់មានម្ហូបអីផ្សេងគឺមានតែមួយគត់គឺបបរតួនហ្នឹងគឺបបរវាស្ងោរតួនហ្នឹងគេដាំទឹកអញ្ចឹងទៅហើយគេយកតួនហ្នឹងទៅរឹសទៅស្លឹកហ្នឹងអីគេអត់មានបេះទេគេបោះចូលក្នុងផ្ទះហ្នឹងទៅដាំមកពុះគោអញ្ចឹងទៅ ជួនកាលទៅគេដាក់អំបិលដាក់ដូចយើងធ្វើបបរឲ្យជ្រូកអញ្ចឹងហ៎បបរតួនបាទអញ្ញាយទៅបើនិយាយពីជ្រូកវិញមកដាក់តាមដែលអ្នកជាប់មុនគេនិយាយប្រាប់ខ្ញុំគេថាសុំបីតែជ្រូកក៏វាអត់ស៊ីដែរដោយសារឡើងអំលួយម៉ត់អស់ហ្នឹងតួនហ្នឹងម៉ត់អស់គេយកទៅដាំទឹកពុះហើយគេពោទៅគួនហ្នឹងហើយគេយកខ្ទះមកខ្ទះគេដាំទឹកពុះហើយគេយកត្រីដែលគេប្រឡាក់ហាលបង្គោបង្គោគេទិញមកពីណាតាមដែលអ្នក នៅក្នុងហ្នឹងគេថាគេទិញមកពីយួនហើយមកគីឡូថ្មមកពាន់5ឬក៏2000ទេហើយគេយកមកដាំស្ងោត្រោះឲ្យយើងពេលដែលគេស្រោះអញ្ចឹងទៅគេស្រោះយកមកដាក់ម្ដុំពេលគេដាក់ម្ដុំហើយគេយកដួសប្រឡាយតែខួននឹងមកគឺទឹកមកធុងហើយនឹងកាក់មកធុងរួចហើយគេស្រង់ត្រីហ្នឹងប្រហែល3គីឡូដាក់ចូលមកធុងហ្នឹងមកប្រទប់ដែលមានគ្នាប្រមាណ បាទមួយថ្ងៃតែពីរពេលទេគឺពេលថ្ងៃត្រង់ហើយនឹងពេលល្ងាចហើយសម្រាប់បាទខ្ញុំយល់ហើយអំពីស្ថានភាពហូបចុកក៏ប៉ុន្តែចុះស្ថានភាពបន្ទប់ទៅវិញការស្នាក់នៅក្នុងពន្ធនាគារទៅវិញខ្ញុំធ្លាប់បានចូលទៅជួបសាកសួរអ្នកទោះមកចំនួនដែរនៅឯព្រៃសអីនេះជាពិសេសអ្នកទោះនយោបាយមានលោកមេសវណ្ណរាមានលោកហុងសុខួរមានលោកអ៊ុំសំអាតអីជាដើមក៏ថាមកកទប់នឹងគឺថាតូចមួយនឹងគឺ ដាក់ចំបល់ចូលគ្នាបួនដប់20អ្នកលហូតដល់តែអត់មានកន្លែងគេងក្នុងបន្ទប់នឹងទេនាំគ្នាទៅគេងក្នុងកន្ទប់ទឹកទៀតឯណោះប្រគុនទៀតនៅក្នុងប្រគុនទៀតនោះតើស្ថានភាពត្រពាំងផ្លុងនឹងយ៉ាងម៉េចដែរកន្ទប់ដែលគេដាក់ឲ្យម្នាក់ដាក់ឃុំឃាំងនឹងយ៉ាងម៉េចដែរបាទបាទសម្រាប់ស្ថានភាពនៃការដេកនៅក្នុងគុកត្រពាំងផ្លុងគឺចំនួន120មកភ័យអ្នកសម្រាប់អ្នកតូនហ្នឹងគឺគេយកទៅដេកគេវាស់ម៉ែតតែម្ដងគឺ វាស់ម៉ែតបានតែ3ទឹកជាងទេគឺប្រហែលជា3ទឹក3ឬក៏3ទឹកកន្លះទេសម្រាប់អ្នកតូចម្នាក់គឺដេកដេកដេកផ្ងាអញ្ចឹងអត់បានទេហើយប្រែខ្លួនអត់បានទេគឺត្រូវដាច់ខាត្រូវដេកចំហៀងបីទឹកមកជើងអាមជើងបានមកជំហៀងខ្លួនបានគេងផ្ងាបាទអត់បានគេងផ្ងាទេគឺដេកអញ្ចឹងហើយត្រូវដេកផ្ទុយក្បាលគ្នាទៀតបានដេកចុះបាទអញ្ចឹងណាហើយហួយនេះគេមាន ពួយតូនមួយហើយមានមុងគឺទៅទាំងមកបួនទឹកហើយប្រវែងហ្នឹងមកចំហមនុស្សយើងហ្នឹងដូចបីដូចជាក្តាមឈូសបើសិនជាក្តាមហ្នឹងគេហៅក្តាមឈូសមុខហ្នឹងបាទអញ្ចឹងមកយប់មិនសូវជាបានគេងទេពីព្រោះគេងចំហៀងខ្លួនហើយប៉ះគ្នាតែរហូតទៅហើយស្អុះស្អាប់អីអាកាសធាតុអីចេញចូលគ្រប់គ្រាន់ដែរទេអូនិយាយពីអាកាសធាតុគឺក្តៅម្នាក់ៗក្តៅ
khoang mình tên đó ra tụi bố nó cứ tụi bố phàng xây hay bần dưỡng tất cả tất nâng bê đặt lại mà nẹ rốt rốt tất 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 nâng ọt cực tế cứ chung cá mụt tất mà nó kì áo bì bào chân tử chung cá mụt tất mà nó cứ ban đàm bào thì cứ tất nâng phía chân mà bào ý nữa mà bà ta lên mình chân đó bạn bạn còn ban đàm lưu liếp chút liên luôn hai chân ta ban sôi màn tích thử chân cứ cái mà xem ខ្ញុំមានបានទទួលលិខិតអំពីស្ត្រីម្នាក់ដែលចេញពីពន្ធនាគារតាពាំងផ្លុងមកបានរៀបរាប់អំពីការលំបាកមកជ្រងទៀតនោះគឺថាអង្គភាពពុករលួយគាត់បានរៀបរាប់ថាអ្នកដែលកាន់ការងារនឹងនៅមន្ទីរឃុំឃាំងដែលគេហៅថាមកបីនឹងគឺថាជំរិតយកលុយពីអ្នកទោះផងយកលុយពីគ្រួសារអ្នកទោះផងពីព្រោះថាបងប្អូនអ្នកទោះនឹងតែងតែយកអីវ៉ាន់យកម្ហូបអាហារ ไอ้นั่งโยกเตอร์ปกุลเอาบองปูนครูนได้กับปุงจอบปุนตะเนียกีหายกอดทาคือเตอร์แต่กีบองลุยไอ้เก๋บ่มันบองลุยไอ้เต๋มันเอาโยโจเต๋หรือมุ้ยก็เตอร์ติ้งในขนมปุนตะเนียกีนั่งแต่มาดองหายดำไล่เว้งได้กอดปราบนั่งคือทาบวนหรือปรำดองเลือดดำไล่ในตีบซาไกลตะเตียดหายทลังเว้งนั่งก็มันกรุบได้เอาไว้ได้กอดในยี่กอดทาหายจริงจริงทลังโดตีบซาวนั่งมุ้ยก็โลบานยาง ច្រើនទំពិលខំទេករណីនឹងយ៉ាងម៉េចដែរលោកច័ន្ទពុទ្ធិសាបាទអញ្ញាឲ្យក្រុមគ្រូសាទៅចូលទៅសួរសុខទុកហ្នឹងមានពិតមែនតាមរយៈក្រុមគ្រូសាក៏ដូចជាក្រុមគ្រូសាអ្នកផ្សេងៗដែលធ្លាប់ទៅសួរសុខទុកដែលធ្លាប់ជាប់ជាមួយខ្ញុំការចំណងក្នុង៣ឆ្នាំហ្នឹងគាត់បានរៀបរាប់ថាជាការពិតគឺបើសិនមិនឲ្យលុយគេគឺគេអត់ឲ្យចូលសួរសុខទុកទេ บ่ให้เบิ่นนิยายปีอาหารน่ะยอโจมาคือถือกะเกใช้ๆเกถือบ้องเอาเกคลาสจังเติบให้ถือกะดอกโหดจะโดยสิมีตรีงีดหรือก็มีใสๆคือถือกะดอกโหดยอตกคลาสให้เบิ่นนิยายปีที่ตำลายอาหารเพิ่นคือปัจจัยฝ่ายผู้แม่นคือฝ่ายเชียงตีสาข้างนั่นแต่ให้ในក្នុងนั้นคือสําหรับทางการ ทางการจ่ายเวียนนั้นคือเกี่ยวกับเมียนการสมานเมินประมาณเมินจังให้คือเกี่ยวกับอุตหะทานเนี่ยได้เติร์สตุกเกี่ยวกับหนักทางการเอาเยื่อจังเกี่ยวกับเธอเจนเจียกระดาษมวยกระดาษบงมวยสำหรับเยี่ยงการกระดาษนำไปเติร์โดจ่ายกอดจ่ายกระดาษจังนะกอดโดโดให้สำหรับบงนั้นคือเกี่ยวกับลอยในขนมนังเตี้ยบ้านลูกจันทร์ปุติสะตาลูกบ้านชีพายลูก กำศขาได้จีปะเทียนขณะตะประชังจอบปุนตะนีกีตะแปลงพลงเป็นนี่น้องเตยบานเมติวีสมดำใบอ้อยบานมันเลยกลายคุมเชียบาลนั่งสมหายเตยปะได้สายปนังปะตอเตียนนั่งกว่าเตยปะได้สายหายได้ยื่นครอบลือมอนั่งคือทำโมกปีเกอทาในขนมปุนตะนีกีนั่งมีนเป็ดกรุบกรอนหายลูกบานดังเรื่องไอ้กระดาษอัมปีกาเชียบาลจุงเงินในขนมมุนตีคุมแข็งตะแปลงพลงในบัตรปีขณะเป็ดนั่งยื่นเคยนับพิจารณ์คือจีจุนจอบเจ้าคือจีเนตโต แปดนั้นยังเคยนับพิจารณ์คือจีจุนจอบเจ้าคือจีเนตโต้แต่ในจอบตีน้องยูชนามจังกอดบานกันหายกับตัวในที่แปดเนื้อน้องนั้นจังเนี่ยตัวโดยคณิตได้จีอังกาปีลูกจอบเนื้อน้องนั้นเนี่ยตัวโดยคณิตกรอนมีนจุ่มเนียนจีแปดบาดบาดกระจายจุ่มเนียนยูพันเนี่ยนะจุ่มเนียนทางตกทางเชื่อทางนำปลายทางไอ้จังเตอร์ให้เกณฑ์เนี่ยได้จอบยูจังเกณฑ์ล้างตัวในที่เยอะรบด้วยบอกไม้กระห้องเนี่ยไปแต่ขนมชื่อน้องน้องเถอะแปดแปดจังเกณฑ์เถอะเอา เนี่ยจังงื้อเตอร์สำรองชูคณีจังให้เมียนเกเนี่ยนอมเปลือยเตอร์มวยให้ชนามเป็นนั่นคือเมียนตาจับปีมุกเป้ยยงจำเหมือนบ้านดูจีสักปีเรียนหรือกับปลาไรจังให้เมียนชนามมากรอบโตมีเตี้ยสำเนียบมุท่าเนี่ยโตนั่นตีน้องปลาซาสเตะโนมหรือกับฮาวไบฮาวเชื้อคือเกี่ยวชนามนั่งมากรอบมาเล็บจังเต้บ้านใหญ่ปีหายตาจีชีวะจีเป้ยคือควักข้ามนั่นเต้คืออดเมียนจำเนี่ยดังคือโยตาเนี่ยโตคณีไอเนี่ยจวบอยู่นั่งโยมาเถื่อให้ การเป็นนั้นคืออดดัดดอที่เอาชนะก็เอาชนะกระดาษกระดาษเต็มจังยิ่งกระทาสถานอาชีพโดยจะเนี่ยใครไม่ถือวีมันก่อนเลือกลางนั้นยิ่งกระทาวีอาจมาก่อครุฑขณะงนดอลูกคำสาเตอร์แต่ไงมุกโดยสาธาเป็ดนกนองตีนุ่งเชียบเอาอดกรุบกรอนเต้คืออดมีนเป็ดยิ่งรูปอดมีนเป็ดแต่น้องมีแต่เนี่ยตุกนกนองนุ่งจอดอยู่ชนะนั้นก็เอาไปเชียบเป็ดให้ใจชนะนั้นก็อดมีนคือเป็นนั้นคือไอ้เมาเต้จังเจอต้องไปเมื่อเมาทางไหนหาเชื่อมิจดสก๊อตไอ้จังเต้ไอ้เ
ียงตัดตบสระบสมเพียรวิลชนจันบดหนึ่งลูกจันปุษะได้รีบรอพิสถานพิบจับปุ่นตนิกีในตระแปงพลองอ
តជាបន្តទៅទៀតនេះខ្ញុំបាទវ៉ែនសុមេតសូមជូនព័ត៌មានបញ្ចប់ពលរដ្ឋខ្មែរក្នុងសហរដ្ឋអាមេរិកអះអាងថាពួកគេនឹងធ្វើចលនាមហាជនមួយដើម្បីឲ្យមានការដុតរូបទីងមុងលោកហ៊ុនសែននៅតាមបណ្ដារដ្ឋនានាក្នុងសហរដ្ឋអាមេរិកពលរដ្ឋខ្មែរអាមេរិកកាំងទាំងនោះអះអាងថាពួកគាត់គ្មានការភ័យខ្លាចក្នុងការដុតរូបទីងមុងលោកហ៊ុនសែននោះឡើយទោះមានការគំរាមរបស់មន្ត្រីសមត្ថកិច្ចកម្ពុជាទៅកាន់ពលរដ្ឋខ្មែរក្នុងប្រទេសអូស្ត្រាលីដែលពួកគេបានដុតរូបទីងមុងរបស់លោកហ៊ុនសែនរួចមកហើយក៏ដោយកូនប្រុស4នាក់ក្នុងចំណោម5នាក់របស់លោកបណ្ឌិតកែមលីដែលទើបតែទៅតាំងទីលំនៅថ្មីនៅប្រទេសអូស្ត្រាលីជាមួយម្ដាយគឺអ្នកស្រីបូរចនាបានទៅចុះឈ្មោះចូលរៀននៅសាលារៀនរដ្ឋមួយកន្លែងក្នុងទីក្រុង Springvale រដ្ឋ Victoria ប្រទេសអូស្ត្រាលីកាលពីថ្ងៃទី26ខែកុម្ភៈម្សិលមិញពលរដ្ឋខ្មែរអូស្ត្រាលីម្នាក់និងជាអ្នកជួយជ្រោមជ្រែងការមកតាំងទីលំនៅថ្មីរបស់ក្រុមគ្រួសារលោកបណ្ឌិតកែមលីនៅអូស្ត្រាលីបានសរសេរនៅលើទំព័រ Facebook របស់ខ្លួនដែលមានករណីឈ្មោះម៉ាលីម៉ាលីឲ្យដឹងថាកូនកូនរបស់លោកបណ្ឌិតកែមលីបានមកដល់សាលាហើយនៅថ្ងៃទី26កុម្ភៈឆ្នាំ2018ម្ចាស់ករណី Facebook រូបនេះបានសរសេរបង្ហាញពីអារម្មណ៍រំភើបរីករាយរបស់ខ្លួនថាកូនប្រុសច្បងរបស់គាត់ពីរនាក់អាចជជែកជាមួយនាយកសាលាជាភាសាអង់គ្លេសបានដោយមិនចាំបាច់មានអ្នកជួយបកប្រែហើយថាឥឡូវពួកគេកំពុងតែធ្វើតេស្តថាត្រូវចូលរៀនថ្នាក់ទីប៉ុន្មានកាលពីថ្ងៃសៅរ៍ទី24ខែកុម្ភៈសហគមន៍និងពលរដ្ឋខ្មែរនៅអូស្ត្រាលីបានរៀបចំវេទិកាសាធារណៈមួយដើម្បីធ្វើពិធីស្វាគមន៍និងសាទរយ៉ាងកក់ក្តៅដល់ក្រុមគ្រួសារលោកបណ្ឌិតកែមលីមកតាំងទីលំនៅនៅប្រទេសអូស្ត្រាលីអគ្គលេខាធិការដ្ឋាននៃក្រុមប្រឹក្សាសហភាពអឺរ៉ុបដែលជាគណៈរដ្ឋមន្ត្រីតំណាង28ប្រទេសបានសម្រេចនៅក្រោយកិច្ចប្រជុំនៅទីក្រុងប្រ៊ុយសែលប្រទេសបែលហ្សិកកាលពីថ្ងៃទី26កុម្ភៈថាក្រុមប្រឹក្សាសហភាពអឺរ៉ុបត្រូវតែចាត់វិធានការដាក់ទណ្ឌកម្មជាលក្ខមួយដើម្បីស្ដារស្ថានភាពអាក្រក់នៅកម្ពុជាបច្ចុប្បន្នឲ្យវិលត្រឡប់ទៅរកភាពប្រក្រតីវិញនៅមុនការបោះឆ្នោតជាតិខាងមុខសេចក្តីសន្និដ្ឋានរបស់ក្រុមប្រឹក្សាសហភាពអឺរ៉ុបដែលមាន4ទំព័រផ្ញើទៅគណៈប្រតិភូសហភាពអឺរ៉ុបទាំងអស់នៅថ្ងៃច័ន្ទទី26កុម្ភៈថាសហភាពអឺរ៉ុបគ្មានជំរឿសអ្វីក្រៅពីដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែននោះទេប្រសិនបើស្ថានភាពរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យបច្ចុប្បន្ននៅតែបន្តដដែលដូច្នេះនោះទណ្ឌកម្មនោះគឺគ្មានអ្វីក្រៅពីការបញ្ឈប់អនុគ្រោះពន្ធនាំចេញសម្លៀកបំពាក់និងស្បែកជើងរួមទាំងទំនិញដទៃទៀតដែលអឺរ៉ុបព្រមអនុគ្រោះដល់កម្ពុជានៅពេលកន្លងមកគណៈបកកណ្ដាលអំណាចបានអាសនៈប្រសិទ្ធភាពទាំងស្រុងនៅគ្រាដែលគណៈបកតូចតូច3ផ្សេងទៀតគ្មានអង្គបោះឆ្នោតគ្រប់គ្រាន់សម្រាប់បោះឆ្នោតនោះក្រុមអង្គការខ្លាំមើលការបោះឆ្នោតមួយចំនួនចាត់ទុកការបោះឆ្នោតប្រសិទ្ធភាពថាបានធ្វើឡើងមិនស្របតាមគោលការណ៍ប្រជាធិបតេយ្យដោយសារมันមានគូប្រកួតពិតប្រាកដពួកគេរិះគន់ថាចាប់ពីពេលនេះតទៅគណៈបកប្រជាជនកម្ពុជានឹងលែងខ្វល់អំពីការអនុម័តច្បាប់ទាំងឡាយទៀតហើយលោកនៅនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លានឡើយខ្ញុំបាទសនចាររថាខ្ញុំបាទវ៉ែនសុមេតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា Vithu Azisarai ខ្សែតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី11850 kHz ស្មើនឹងកម្ពស់ 25m និង9325 kHz ស្មើនឹងកម្ពស់ 32m ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9325 kHz ស្មើនឹងកម្ពស់ 32m និង11750 kHz ស្មើនឹងកម្ពស់ 26m លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន
www.facebook.com/rfacambodia និង YouTube www.youtube.com/rfa_video សូម លោក អ្នកនាង ចុច like និង ចុច subscribe ដើម្បី បាន ទទួល ព័ត៌មាន ថ្មី ទាន់ហេតុការណ៍ និង ទស្សនា វីដេអូ ផ្សេងៗ ទៀត បាន គ្រប់ ពេល វេលា